មកកុំមកចិត្តថាបង្ហាញតែមុខស្អាតស្អាតឲ្យអ្នកគ្នាមើលឡើងមកមើលមុខស៊ីនខ្ញុំវិញមើលមានស្នាមមានក្រហមមានរោលរញើសរីកធំមកដូចតែអ្នកគ្នាដែរទេតែដែលអ្នកគ្នាឃើញរដងមុខមាត់ស្អាតមានស្នាមងាគឺថាខ្ញុំ make up ប្រើជាមួយនឹង brightening concealer Revlon Glimmer យើងនេះម្ដងមកទូអញ្ចឹងទេប៉ុន្តែប៉កែខ្លាំងណាស់រឿងបិទបាំងស្នាមហ្នឹងឲ្យលេខ1ពេលដែលធ្វើការលាបនៅលើមុខបន្លែមទៅចូលសាច់មុខអស់អស់បិទបាំងស្នាមវិញគឺថាល្អហើយលើកមុខយើងឲ្យភ្លឺថ្លាថែមទៀតអ្នកប៉កែអត់ប៉ិនដេកអីហ្នឹងណាត្រូវម៉ាច់ហ្មងផ្នែកដកស្លក់ខ្មៅអីហ្នឹងមានតែម្ដើមនេះមួយគឺថាបេះហ្មងចង់បានស្បែកចេញមក perfect ងាកទៅតាណាក៏ស្អាតងាកតាណាក៏ស្អាតប្រើជាមួយនឹង brightening concealer Revlon Glimmer នេះបានគេមានច្រើនពណ៌ច្រើនជម្រើសទៅតាមប្រភេទ tone ស្បែកអ្នកទាំងអស់គ្នាហើយនេះកុំឲ្យខ្ញុំចិត្តថាអ្នកគ្នាអាចមើលបានមុនប្រើនិងក្រោយប្រើគឺថាប្លែកហ្មងណាមុខយើងគឺថាមុខឡើងមើលមកអត់ដឹង make up ទេណាចេញមកមុខឡើងភ្លឺបែបធម្មជាតិហើយអ្នកគ្នាក៏អាចរកទិញបាននៅគ្រប់បញ្ចូល Revlon ទាំងអស់សម្រាប់ព័ត៌មានថែមចង់ដឹងកាន់តែច្បាស់ហាចូលទៅ like page Facebook ផ្លូវការរបស់ Revlon Cambodia និង TikTok account Revlon Cambodia ម្នាក់មួយ។